ប្រៃមន្ទីចទីមេត្រីច្បាប់ថ្មីអ្នកមិនពាក់ម៉ានឹងមិនរក្សាកុំលៀតសុវត្ថិភាពត្រូវផាក់ពិន័យ200000រៀលទៅដល់1000000រៀលអនុក្រឹត្យថ្មីក៏បានកំណត់ថាការរក្សាកុំលៀតសុវត្ថិភាពបុគ្គលត្រូវមានយ៉ាងតិច1.500000ហើយត្រូវអនុវត្តជាកតាបក្កិញនៅទីកន្លែងធ្វើការ ទីតាំងអាជីវកម្មឬទីកន្លែងសាធិរណៈណេនេដែលមានមនុស្សច្រើនតាមការកំណត់របស់ក្រសួងសុខាភិបាលក្នុងមេត្រា19នៃអនុក្រឹតនេះបានកំណត់ពីការផកពិន័យពី200,000រៀលទៅ1,000រៀលចំពោះអ្នកមិនពាក់ម៉ាស់ឬអ្នកមិនអនុវត្តកតាបក្កិញតកតុងនឹងការរក្សាគម្លាតសុវត្ថិភាពចំណាយសហគ្រាសឬគ្រឹះស្ថានឬម្ចាស់អាជីវកម្មដែលមិនបានអនុវត្ត កតតប្រកែងតេតងនឹងការពាក់ម៉ាស់និងការរក្សាគម្លាតស្វត្ថិភាពត្រូវបដន្តាទោជាពីន័យអន្តការ2 2លានរៀលទៅ10លានរៀលអនុក្រឹតថ្មីដែលគោលដៅប្រយោជន៍នឹងតុបស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅកម្ពុជាក៏បានកំណត់ពីវិធានការសុខាភិបាលចាំបាច់នានាដែលត្រូវអនុវត្តមានជាអាណគឺការធ្វើអនាម័យ ការបោះគំដៅការពាក់ម៉ាស់ការរក្សាគម្លាតសុវត្ថិភាពបុគ្គលនិងសង្គមការយកសំណាក់ទៅវិភាករោគមេរោគ COVID-19 ការធ្វើចតាល័យសាខាការដាក់ឲ្យនៅដាច់ដោយឡែកដើម្បីទទួលការព្យាបាលការចាក់វ៉ាក់សាំងការពេជជំងឺ COVID-19 ការធ្វើសេចក្តីប្រកាសសុខភាពនិងការគ្រប់គ្រងនិងការຈັດជែងសាកសពដែលមានផ្ទុក COVID-19 ចានេះគឺជាច្បាប់ថ្មី អ្នកដែលមិនពាក់ម៉ាស់និងមិនរក្សាគម្លាតសុវត្ថិភាពគឺត្រូវ phạt ពី200000រៀលទៅដល់1000000រៀលហើយចម្ពោះសហគ្រាសឬគ្រឹះស្ថានឬម្ចាស់អាជីវកម្មដែលមិនបានអនុវត្តតកតងជាមួយនឹងការពាក់ម៉ាស់និងរក្សាគម្លាតគឺត្រូវផ្តន្ទាទោសជាការពីនៃអន្តការគឺពី20000រៀលទៅដល់100000រៀលដូច្នេះសូមចូលរួមទាំងអគ្នាជិះវាងការ phạt ពីនៃនិងជិះវាងការឆ្លងរិចរាលការ កាន់ឡើងនឹងជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាយើងចា៎ហើយតេកតងនឹងពលរដ្ឋមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា